哎，阿九吗？阿九吗？打把部门呐、啊？什么能的？差不多。អមនៈបែអសោនោះគឺជាជនជាតិឥណ្ឌានោះជាមេប៉ាអាលីចាងត្រូវហើយនេះគឺជាពួកហានហើយមេប៉ាតាជីជនជាតិហានរស់នៅឯភាគខាងត្បូងចូលបើមានរឿងអ្វីកើតឡើងនៅទីនោះក៏យ៉ាងម៉េចនៅភូមិភាគខាងត្បូងកំពុងតែជួបទុរភិក្ខខ្លាំងណាស់ពួកគេប្រកាសជាមានមងងហើយលើកទេគ្រប់គ្នាយល់ហើយមានពេលនៅសល់ច្រើនទៀតទេនេះជាឱកាសចុងក្រោយហើយតើព្រមប្រគល់ស្បៀងឲ្យពួកយើងឬក៏អត់បើសិនជាពួកឯងមិនចង់មានបញ្ហានោះទេអញ្ចឹងក៏មកលុកដៃនៅក្នុងរឿងរបស់ពួកយើងឲ្យសោះមានតែព្រះទេដែលសម្រេចឋានៈខុសទៅត្រៀមបាញ់ទៅឆាប់ចូលនាងសំដាងណាស់អ្នកការពារនៅក្នុងតំបន់ណែបានឲ្យឈប់បាយគ្នាទៅឈប់បាយគ្នាទៅលបងឈប់បាយគ្នាទៅបាយទៅបាយទៅបើយើងបានសម្រេចរួចហើយរួមគ្នាជំរុញទៅលបងអ่ะឈប់បាយគ្នាទៅខ្ញុំសូមអរអ្នកទាំងអស់គ្នាបងប្អូនហានទាំងអស់គ្នាខ្ញុំមកសម្របសម្រួលដើម្បីចរចារកសន្តិភាពអ្នកការពារតំបន់តើលោកចង់ធ្វើអីទេពួកយើងបានសម្រេចចិត្តថារួមរងគ្នាជំនិតហើយពួកយើងនឹងមានសន្តិភាពយ៉ាងណាក៏ដោយពួកយើងគឺជំនិតនឹងគ្នាពួកយើងត្រូវតែចេះជួយគ្នាទៅបានវាជារឿងការពិតដែលពួកយើងត្រូវតែធ្វើនៅពេលនេះតែនេះមិនមែនជាពេលដែលចេះមកជួយខ្ញុំនោះទេគួរតែដកថយទៅឬមួយលោកចង់គ្រប់គ្រងទីនេះទោះយ៉ាងណាគេបាញ់ហើយគេហៅថាយើងជាចង់ក្បត់ភាពជោគជ័យមិនមែនគ្នាច្រើនធ្វើបាបគ្នាតិចទេការលើកលែងឲ្យគ្នាទៅជារឿងត្រឹមត្រូវលែងទៅលែងទៅបងប្អូនហានអីចាណែណែនាងណានាងណែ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 នាងយាយបានហើយអាចយកអូអេដានីណាខ្ញុំសំទោសគ្មានចេតនាទេហត់ដៃមកពួកយើងមានច្បាប់របស់ពួកយើងពួកយើងការពារច្បាប់ពួកយើងមិនឆ្លោះប្រកែកគ្នាទេពួកយើងមិនវាយគ្នាទេអឺ
ចូលមកខ្ញុំមិនចូលទេអ្នកនាងតែនាងអាខ្ញុំគ្មានបំណងអាក្រក់នោះទេកុំប្រកាន់ខ្ញុំអីណាខ្ញុំដឹងហើយនេះជាវាសនាអើខ្ញុំមកក៏ព្រោះតែផឹកតែខ្ញុំត្រៀមហើយខ្ញុំគ្រាន់តែចង់យកស្បាយអានាងវិញទេខ្ញុំមិនឃើញអ្វីឡើយគ្មានអ្វីកាលឡើងរវាងពួកជើងទេណែឈប់សោតភ្លាមទៅមិនចង់ត្រឡប់ទៅផ្ទះវិញទេអើអ្នកណាគេមកអើលោកគ្រូមកមកអើគាត់ចុះទៅអ្នកតាគ្នាគាត់ចុះទៅអូចង់ឆ្នាំណាពួកគេគឺចង់ឆ្នាំពេញទឹកដីខ្ញុំសង្ឃឹមថាមិនអីទៅចុះពួកយើងគឺបានបារម្ភខ្លាំងណាស់ខ្លាចតែពួកគេត្រូវធ្វើតាមអាចារ្យនោះទេរាល់ខែយកប្រាក់ទៅគឺ40កាលពីប្រហែលខែមុនខ្ញុំបានយកប្រាក់របស់ខ្ញុំដើម្បីព្យាបាលរបួសខ្ញុំដឹងលោកជាមនុស្សល្អណាស់ពួកយើងដោះស្រាយបានខ្ញុំឃើញមានមនុស្សសោចចំអល់ដាក់នាងគេជន់ចិត្តហានលោកសម័យទៀតហើយ
ខ្ញុំចូលចិត្តលោកព្រោះពួកយើងសាសនាតែមួយពួកយើងជឿជាក់ពួកយើងគឺខុសពីពួកគេទាំងអស់នោះហើយខ្ញុំនឹងបង្រៀនក្មេងនោះឲ្យនៅសាលាផ្សេងផ្សេងគ្នាពួកយើងនឹងមានវាសនាជោគជ័យលោកមេតំចិត្តពោក្រុមអ្នកការពារមានបញ្ហាហើយថ្ងៃនេះមានកងតបមកក្រុមគឺបានសម្រុកចូលមកហើយក៏បានរកឃើញប្រអប់មាសនៅឯព្រំដែនឯណោះវាច្រើនណាស់ក្នុងនោះគឺសុទ្ធតែមាសជារបស់ណាគឺក្រុមអ្នកការពារលោកមេតបលោកម្ចាស់តើមានអ្វីកើតឡើងទៅហេតុអីចាំបាច់ចាប់មនុស្សរបស់ខ្ញុំតើអ្នកណាថ្លើមធំហ៊ានចាប់មនុស្សរបស់ពួកយើងពួកយើងទាំងអស់គ្នាជាក្រុមអ្នកការពារដែលការពារមនុស្សរបស់ខ្លួនឈប់សិនណាស់ស្គមពួកយើងមិនចាំបាច់ធ្វើអ្វីទេខ្ញុំទៅជាមួយលោកចោះនេះជាបញ្ជាហួហានហើយនឹងបាក់ពួករបស់គេបានបញ្ជូនមេជាច្រើនទៅឯក្រៅស្រុកដូច្នេះខ្ញុំត្រូវទៅចាប់ខ្លួនតាមផ្លាកបញ្ជានេះហើយតាមមានអ្វីកាលឡើងទៅបានជាបញ្ជូនពួកយើងទៅក្រៅស្រុកពួកគេមិនទោះថាពួកយើងបានជួយដោះប្រាឲ្យពួកយើងគួររត់ទៅរត់ដល់របៀបណាទៅមើលចោះពួកយើងជាប់ខ្នោះគ្មានអ្នកណាអាចជួយជីវិតពួកយើងបាននេះតើពួកយើងអាចជិះទីនេះបានយ៉ាងម៉េចទៅពួកយើងបានខំប្រឹងធ្វើការណាស់ហើយនេះគឺជាអ្វីដែលពួកយើងត្រូវទទួលបានទៅវិញសូមសួរច្រើនទៅពេលនេះរាល់ទៅធ្វើអ្វីដែលពួកយើងអាចធ្វើទៅបានណាតែវាជារឿងដែលអយុត្តិធម៌ខ្លាំងបំផុតណាចុះត្រូវធ្វើយ៉ាងម៉េចអញ្ចឹងហ៎មើលបងប្អូនទាំងអស់គ្នាខ្ញុំយកអារម្មណ៍អ្នកទាំងអស់គ្នាតាំងចិត្តឲ្យស្ងប់សិនទៅប៉ុន្តែខ្ញុំជឿថាវានឹងមានយុទ្ធសាស្ត្រពួកយើងត្រូវបានចេញដោយលោកមេតបភួងដូច្នេះពួកយើងត្រូវរកឱកាសគ្រប់គ្រាន់វិញនៅមានឱកាសទៀតនោះទេវាជារឿងចម្លែកណាស់ខ្ញុំនឹងច្បាស់ថាខ្ញុំនឹងដោះស្រាយរឿងនេះបានពួកយើងមិនត្រូវអស់សង្ឃឹមទៅពេលនេះទេខ្ញុំនឹងធ្វើឲ្យបានអើលឿនឡើងទៅឆាប់ឡើងទៅមើលយឺតយ៉ាវណាស់ណាពួកអាអស់នេះវិញយ៉ាវណាទៅហើយបើឯងទៅទៅលឿនឡើងទៅបងមាំទេOh!
ពួកវាចោលទៅសបោតបងប្រាបងប្រាបងប្រាបងស្រីបងស្រីលោកមិនតបផត់ក្រោយទៅឯងទៅតែហ៊ានសម្លាប់មនុស្សគឺឯងទៅតែហ៊ានសម្លាប់មនុស្សដើម្បីជួយប្រជានរាស្ត្រគឺអ្នកដែលត្រូវការឯងបំផុតណាស លោកមិនតបលោកមិនអីទេហ៎យើមិនអីទេយើមិនអីទេណែឆ្លើយពួកគេទៅអើលើពួកគេទៅអើលើមកវាជាកំហុសរបស់ពួកគេឆ្លើយគេទៅអត់ឆ្លើយតែមកពួកវាវាយគ្នាចាំគេទៅខ្ញុំជាមនុស្សធម្មតាមែនទេតែពួកគេខ្លួនទាំងអស់ហ្នឹងវើណែឈប់ភ្លាមទៅចូលវាយគ្នាទៅចូលវាយគ្នាទៅឈប់ទៅហេអាយជារ៉ាជាអ្នកការពារតំបន់ប្រយ័ត្នគេទៅឥឡូវឡើងចូលវាយគ្នាទៅប្រាប់ថាឈប់ឲ្យគ្នាទៅហ៎ណែណែស្ងៀមកុំកំរើកឲ្យសោះណែស្ងៀមកុំកំរើកឲ្យសោះកុំចង់បើបោជាមួយនឹងពួកកាមិនចូលឡើងណែស្ងៀមឡើងអ្នកការពារតំបន់ឆាប់មកតាមយើងមកខ្ញុំមិនខកថាឯងជានរណាទេប៉ុន្តែនេះជាព្រំដែនរបស់ខ្ញុំហើយខ្ញុំជាមេនៅទីនេះអ្នកទាំងអស់គ្នាត្រូវតែគ្រប់គាត់ឯងគឺហួរអានមែនខ្ញុំឮថាឯងប្រកែប្រើដើមណាប៉ុន្តែខ្ញុំមិនមែនឯងមកប្រើដើមនោះទេហួរអានខ្ញុំគិតថាឯងគួរតែប្រកែគូគំនូច្រើនជាងប៉ុន្តែខ្ញុំអាចឲ្យឯងទៅណាក៏បានដែរខ្ញុំគិតថាគេមានកម្លាំងណាស់ចង់សាកល្បងទេហ៊ានទេឆាប់មកអមណៃទេសាមទៅអញឈួតហើយមែនទេអញនឹងថែតអីគេមកទីនេះទេ
នេះជាបញ្ជារបស់មេប៉ាពួកយើងត្រូវតែកសាងទីក្រុងទី2ឯងនឹងប្រញាប់ចាញ់ទៅវិញឯងទៅទីណាក៏បានដែរយើងមិនទាន់បញ្ចប់នៅឡើយទេឆាប់មកវិញមកយើងមិនទាន់បញ្ចប់នៅឡើយទេតើលោកឃើញយ៉ាងម៉េចលោកមេតោតើស្ថានភាពយ៉ាងម៉េចទៅហើយមានកងទ័ព800នាក់ហើយពួកគេសត្វតែមានផ្នូរទាំងអស់មិនសូវសម្បូរទឹកហើយនឹងស្បៀងនោះទេមែនហើយបើពួកយើងមានឱកាសពួកយើងនឹងនិយាយជាមួយនឹងពួកគេឆាប់ឆាប Lucy ក្រាបទូលព្រះអង្គវ៉ាកូននិយាយថាលោកទៅក្រៅក្រុងពិតទេក្រាបទូលព្រះអង្គប៉ុន្តែពួកគេខ្ទន់ខ្សោយណាស់ព្រោះតែគ្មានស្បៀងដូច្នេះសូមព្រះអង្គកំប្រាពេលយូរអីសោយទៅសោយទៅខ្ញុំរងចាំដំណឹងល្អពីលោកពេលនេះពួកយើងរកកន្លែងសម្រាប់បានហើយមានបញ្ហាហើយពួកអានគ្រាប់ស្គាល់គេទេពួកគេប្រហែលជាមិនមែនជាសត្រូវនោះទេមុននឹងត្រូវសួរត្រូវវាយប្រហារសិនបងប្អូនទាំងអស់គ្នាបាទទៀនបាញ់ទៅទេគុំអូយក្រោយកំសាបមែនគ្រប់គ្នាសម្លាប់ពួកគេទៅឆាប់ចូលភ្លាមទៅលោកមិនអាចធ្វើចឹងបានទេពួកគេមកបំងល្អពួកគេគ្រាន់តែចង់ឲ្យបើករបងតែប៉ុណ្ណោះឯងគិតថាឯងប្រកែឆាប់ទៅរត់ទៅTee, tee, tee.
ួកយើងគ្មានគ្នាច្រើនទេឥឡូវនរណាគឺជាមេអើគឺខ្ញុំគ្មាននរណាទេអញ្ចឹងស្ដាប់ខ្ញុំចុះស្ដាប់តាមបញ្ជារបស់ខ្ញុំបើចង់រស់មកតាមនេះចាំតាមចាត់ការភ្លាមទៅវ៉ៃស្កូខ្លាចអើយឆាប់ໄວទៅខ្ញុំក៏លូស៊ីជាមេតបក្រុមក្អែកខ្មៅនៃព្រះអង្គរ៉ូមខ្ញុំគឺហួអានខ្ញុំជាមេតបខ្ញុំមិនចង់បាយគ្នាទេយកល្អលោកឈប់ទៅឲ្យមនុស្សរបស់ខ្ញុំមកវិញលោកអាចទៅបានហើយទេពួកយើងនៅនៅទីនេះមិនបានទេលោកបេតបលូស៊ីកំពុងតែវាយគ្នាជាមួយនឹងម្ចាស់ផ្ទះហើយហើយបើវាយគ្នាបែបនេះខ្ញុំគិតថាមិនមានមនុស្សនៅរស់នោះទេមើលទៅGood.
អស់ចាហួរអានត្រូវធ្វើឲ្យបានអើមើលទៅខ្យល់ព្យុះឯងមានព្យុះមកយើងមានព្យុះមកខ្យល់ព្យុះមកនៅរបងអាតើពួកយើងធ្វើយ៉ាងម៉េចទៅពួកយើងអាចធ្វើអ្វីបានលោកបេតបលោកបេតបអើណាស្ដាប់ខ្ញុំសិនទៅណែណែឈប់ទៅស្អីគេឈប់ទៅឈប់ទៅយ៉ាងម៉េចខ្យល់ព្យុះកំពុងមកហើយឈប់ឲ្យគ្នាទៅដាក់អាវុធចុះទៅដាក់អាវុធចុះទៅណាខ្ញុំឲ្យលោកចូលទៅក្នុងឬក៏ពួកយើងចង់ស្លាប់ទាំងអស់គ្នាមិននោះក៏អញ្ចឹងដែរពេលនេះពួកយើងត្រូវការស្បៀងខ្លះហើយនឹងឆ្នាំសម្រាប់ក្មេងពិសេសគឺត្រូវការកន្លែងនៅទីនេះហើយខ្ញុំនៅទីនេះហើយឆ្នះសង្គ្រាមជាមួយចិនហើយមែនទេលូស៊ីគេឆ្នះហើយមែនហើយខ្ញុំដឹងថាលោកឆ្នះព្រោះលោកនិយាយថាចិនកំពុងតែមានបញ្ហាហើយពួកគេមើលទៅដូចជាឈ្កួតឈ្កួតហូអានពេលនេះអញពេញចិត្តហើយឯងបកប្រែគេស្ដាប់ផងទៅថ្ងៃស្អែកនេះថ្ងៃស្អែកចាញ់ឲ្យអស់ទៅថ្ងៃម្សិលមិញម្សិលមិញឯងMm-hmm.
ផឹកទេឲ្យមកលោកធ្លាប់ផឹកអញ្ចឹងពីមុនមកឯងស្រាខ្លាំងមែនហើយខ្ញុំចូលចិត្តណាស់នៅថ្ងៃសាយលោកចង់តាទៀតទៅសំនួននេះខ្ញុំកំពុងតែគិតនឹងហើយនៅអេរ៉ូមពួកយើងកំពុងតែហ្វឹកហាត់ដើម្បីឲ្យពួកយើងមានកម្លាំងខ្លាំងក្លាដូច្នេះពួកយើងនឹងមានឱកាសនៅក្បែរលោកនៅពេលខ្លះព្រោះខ្ញុំគ្មានកន្លែងឲ្យត្រូវទៅទេទៅខ្ញុំមកទីនេះតើតាហ៊ានចិនដោយពួកយើងដែរទេអត់ទេមនុស្សគ្នាទេហេតុអីពលលោកបានវឹកហាត់ដើម្បីសម្លាប់មនុស្សតែពួកយើងគឺវឹកហាត់ដើម្បីជួយមនុស្សទេសន្តិភាពគឺជាសុបិនសន្តិភាពគឺដូចជាសុបិនពួកយើងរស់នៅដូចជាស្លាប់យ៉ាងអញ្ចឹងដែរខ្ញុំគ្រាន់តែចង់មើលដៅរបស់ប្រទេសចិនតែប៉ុណ្ណោះគឺធ្ងន់ណាស់តើពាក្យសងសឹករបស់ប្រទេសចិនជាអ្វីថាម៉េចបើមានមនុស្សធ្វើបាបលោកនឹងគ្រួសារលោកលោកត្រូវសម្លាប់គេឬមួយឬមួយក៏លោកសងសឹកឬមួយក៏លោកធ្វើអ្វីម្យ៉ាងទៅខ្ញុំយល់ហើយគឺការសងសឹកសងសឹកហេហេតុអីក៏លោកចង់សងសឹកហើនេះមិនមែនជារឿងរបស់លោកទេរឿងគ្រប់យ៉ាងដែលបានកើតឡើងនៅទីនេះគឺជារឿងរបស់ខ្ញុំទេវាគឺជាការងាររបស់ខ្ញុំការសងសឹកធ្វើឲ្យកាន់តែមានកំហឹងថ្ងៃនេះគឺពួកយើងជួបគ្នាពួកយើងគឺជាមិត្តខ្ញុំចង់ជួយដល់លោកថ្ងៃស្អែកពេលដែលពួកយើងទៅខ្ញុំនឹងមិនជួបលោកទៀតទេលោកមានមិត្តថ្ងៃនេះលោកបាច់ថ្ងៃស្អែកនេះហៅថាមិត្តទេហ៊ូអានពួកយើងមានបញ្ហាហើយខ្ញុំគ្រាន់តែទទួលបញ្ជាពីថ្នាក់ដឹកនាំពួកយើងត្រូវកសាងទីនេះឲ្យហើយរយៈពេល15ថ្ងៃពួកយើងនឹងស្លាប់ជាមិនខានទេបើគ្រប់គ្នាធ្វើមិនបានគ្រប់គ្នានឹងត្រូវប្រហារជីវិតណាតើពួកយើងមានពេលណាទៅសូមជួយគ្នាផងទៅណាមែនហើយសូមជួយគ្នាផងទៅមើលទៅគេពិបាកចិត្តណាពួកយើងត្រូវកសាងទីនេះក្នុងរយៈពេល15ថ្ងៃហើយពួកគេនិយាយថាពួកគេអាចធ្វើបានរយៈពេលខ្លីយ៉ាងនេះធ្វើមិននឹងបានទៅពួកយើងនឹងអាចស្លាប់បានណាវាមានការពិបាកណាថ្មច្រើនណាគឺត្រូវលើកឡើងទៅលើខ្ពស់ណាអញ្ចឹងបានន័យថាពួកយើងត្រូវយកពីក្រៅក្រុងហើយថាម៉េចថ្មតូចតូចនៅក្បែរភ្នំនោះយល់ដែរទេអគេនិយាយថាមានថ្មតូចតូចច្រើនណាស់នៅខាងក្រៅក្រុងឯនោះហើយចុះធ្វើឲ្យម៉េចដឹងអាចកសាងយ៉ាងនោះបានទៅហួរអានណានិយាយតាមត្រង់ខ្ញុំពិបាកស្ដាប់ភាសារបស់គេណាគេជឿចិត្តទៅលើលោកអរគុណតែលោកត្រូវសន្យានឹងពួកយើងរឿងមួយគឺលោកត្រូវតែរកមនុស្សមកយាមព្រះបុត្រារបស់ពួកយើងមើលឲ្យច្បាស់ទៅឥឡូវនេះពួកយើងនៅទីនេះហើយទីតាំងគឺនៅទីនេះឯងណែព្យាយាមធ្វើឲ្យស្រួលតិចទៅណែតិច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 ណែណែប្រយ័ត្នប្រយ័ត្នណែណែប្រយ័ត្នផងអើយ
រយៈពេល15ថ្ងៃពុតជាមិនអាចទ្រួតទេណែពួកអញឈប់សិនឈប់អេឈប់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 សិនណែបានហើយទៅទៅទៅរួចមកអូការពិតវិញងាយស្រួលណាស់ទៅមិនពិបាកអីនោះទេអូឆាប់យកទៅយកម្នាក់មួយទៅយកស្អីក៏បានដែរកង់ស៊ីស្អីស៊ីហ្នឹងទៅនេះហើយគ្រប់ចានតាមនេះហើយលោកណែអាយចង់ធ្វើពុតមែនទេបែរដែររៀងវាធាត់ទៅចឹងក៏ធ្វើឲ្យដួលដែរតែតិចប្រយ័ត្នផងថ្នមថ្នមអើយនិយាយប្រាប់ខ្ញុំពីទីក្រុងនេះបន្តិចមកវាជាកន្លែងដែលត្រង់គង់មានទេសភាពស្អាតណាស់មើលទៅជាធម្មជាតិទាំងអស់ណាស់ហើយនៅភាគខាងលិចគឺមានរបងធំពេលព្រះអាទិត្យលិចនឹងមានឃើញផ្លូវស្អាតខ្លាំងណាស់ហើយបើគ្មានសង្គ្រាមគឺវាប្រសើរហើយព្រះអង្គដូច្នេះពួកយើងត្រូវតែព្យាយាមបន្តទៅទៀតយើងចង់ប៉ះជញ្ជាំងក្រុងយើងមើលឃើញហើយយើងមើលឃើញហើយយើងមើលឃើញទីក្រុងទាំងមូលហើយកន្លែងដែលលោកបង្រៀនដល់យើងយើងលើសសំឡេងព្រះមេដាពេលយើងហាត់ដល់តើលោកនឹកត្រង់ទីមេដានណាអ
វ៉ៃតោះតោះហ្វឹកហាត់តែមិនដឹងឲ្យកន្លងទៅការពៀកកំពុងតែពីកំពុងហ្វឹកហាត chắc tầm mơ tới ai chơi tầm mơ tới chắp đâuពេលនេះយើងនឹងចាក់នៅខាងរោងហើយពួកយើងចាក់ខាងរោងអូប្រញាប់ឡើងលឿនឡើងលឿនឡើងខ្ញុំចាក់ខាងរោងតែរកខាងរោងវិញអូឆាប់ឡើងណាឆាប់ឡើងខំប្រឹងហ៎តស៊ូទៅណែប្រចាំផងណាកុំឲ្យអ្នកណាមានរបួសឲ្យសោះខ្ញុំទៅហើយយើងឈ្នះហើយឲ្យស្រាមកឲ្យស្រាមកយើងឈ្នះហើយឲ្យស្រាមកឲ្យស្រាមកយើងឈ្នះហើយឲ្យស្រាមកលឺលឺនេះនេះឯងខ្វាក់ភ្នែកទេមើលតកងធំរំនេះពិតជាមិនអន់ទេHut!
អរគុណច្រើនហើយអពុជើងវាយបានល្អណាស់មើលទៅមើលត្រង់នោះទៅមនុស្សស្លាប់ទៀតហើយអូឆាប់មានមនុស្សស្លាប់ទៀតហើយជួយគេទៅឥឡូវជួយគេទៅស្លាប់យ៉ាងនេះមើលគេផងទៅណែអាយមិនអីទេណាខ្ញុំអីទេខ្ញុំអស់អីណាគេលេងអីហើយអឺគេលេងអីហើយខ្ញុំសូមសបតចំពោះមុខព្រះជាម្ចាស់ខ្ញុំនឹងឃើញទង់ជាតិទាំង6រួមគ្នាឲ្យបានហើយបង្ហោះយ៉ាងខ្ពស់គឺនៅលើកំពូលមួយនោះបងប្អូនទាំងអស់គ្នាឆាប់នាំគ្នាធ្វើទង់ជាតិទៅអូល្អណាស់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 អូអញកំពុងតគូស្អីទៅខ្ញុំទៅសេអសរចិនណាស់ទៅសេមិនដូចនោះទេពិតជាល្អខ្លាំងណាស់ព្រះបុត្រាសរសេរពីសាលាយ៉ាងម៉េចទៅThank you.
តែពួកយើងត្រូវការរៀបចំនាំគ្នាប្រញាប់លើកទង់ជាតិហ្នឹងហើយណាឆាប់ឡើងទៅធ្វើឲ្យលឿនទៅអាំងមកផឹកទាំងអស់គ្នាចូលចិត្តតន្ត្រីនេះ白雪纷飞看那战场谁愿意孤独留在中央铁马金戈孔子辉煌马儿我能往何方白酒一杯在家谈量敢问世界不平乱想管他面前伤害多强是把乱世化
ពេលនេះពួកយើងបានបញ្ចប់បេសកកម្មរបស់ពួកយើងហើយហើយខ្ញុំត្រូវបញ្ជូនកងទ័ពរបស់ខ្ញុំទៅជួបនឹងម្ចាស់ក្សត្រីដែលជាម្ចាស់ប្អូនរបស់ព្រះនាងក្រាសើរកូនប្រុសរបស់លោកម៉ាខាជាអ្នកឲ្យពួកយើងមានបញ្ហាហើយទាំងនេះគឺជាបញ្ហាទាំងអស់ដែលធ្វើឲ្យពួកយើងមិនទទួលបានជោគជ័យការការពារព្រះបុត្រាគឺជារឿងមួយដែលយើងត្រូវធ្វើព្រះបុត្រាបានទទួលភាពងងឹតភ្នែកតាំងពីពេលនោះទោះជាម្ចាស់ក្សត្រីរោគថ្នាំអ្វីក៏មិនជាដែរព្រោះព្រះបុត្រាត្រូវថ្នាំពុលរបស់គេដូច្នេះទើបម្ចាស់បងទ្រង់ឡើងតំណែងឲ្យសម្លាប់បិតាទ្រង់ខ្ញុំគ្មានជម្រើសនោះទេគឺមិនអាចជួយទ្រង់ប៉ុន្តែទាហានរបស់ខ្ញុំត្រូវការពារទ្រង់ដើម្បីប្រទេសជាតិរហូតខ្ញុំបានមករកឃើញដល់ទីនេះខ្ញុំជាមនុស្សម្នាក់គ្មានកលលែងច្បាស់លាស់គឺរងចាំតែថ្ងៃស្លាប់ហើយខ្ញុំនឹងបញ្ជូនព្រះបុត្រាទៅគឺដើម្បីបានគ្រប់យ៉ាងត្រឡប់មកវិញហើយក៏ត្រូវចុះហត្ថលេខាលើឯកសារខ្លះខ្ញុំគឺជាក្មេងកំព្រាទេគឺមកពីហាន់គ្រួសាររបស់ខ្ញុំត្រូវបានសម្លាប់ដោយសត្រូវខ្ញុំហើយអ្នកប្អូនរបស់ខ្ញុំត្រូវរត់នាងយំខ្លាំងណាស់ខ្ញុំបានបាត់មាត់របស់នាងធ្វើឲ្យនាងស្រាញ់មិនកើតនាងក៏បានស្លាប់លោកមេតបហួរធ្លាប់បានជួយជីវិតរបស់ខ្ញុំគាត់ប្រាប់ថាសង្គ្រាមគឺត្រូវតែមានអ្នកស្លាប់មានតែសន្តិភាពទេទើបការពារតំបន់ពួកយើងបានដូចគ្នាពួកយើងគឺដូចគ្នាទេលោកមេតបសត្រូវមកដល់ហើយខ្ញុំគិតថាធីបរីនឹងបានដឹងពីពួកយើងហើយលូស៊ីមិត្តដែររបស់ខ្ញុំបាននិយាយថាវាស្រស់ស្អាតពេលដែលព្រះអាទិត្យរៀបលិចវានឹងคล้ายទៅជាងងឹតវិញជារឿងធម្មតាខ្ញុំដឹងថាព្រះអាទិត្យវាជិតលិចហើយនៅក្នុងពេលឆាប់ៗនេះມັນច្បាស់បារម្ភពីខ្ញុំទេខ្ញុំជិតលែងឃើញអ្វីទៀតហើយយកចិត្តទុកដាក់ពីបងប្រុសខ្ញុំទេទុកឲ្យខ្ញុំទទួលខុសត្រូវខ្លួនឯងចាស់ព្រះបុត្រាពិតជាក្លាហានណាស់ពួកយើងត្រូវតែជួបគេទទួលបញ្ជាលោកមេតបលូស៊ីកុំអីកុំអីហួអានបើលោកនៅជាមួយពួកយើងលោកនឹងខ្លាចជាខ្មោចក្តីសុបិនរបស់ពួកយើងគ
្នុងរយៈពេល15ថ្ងៃនេះគឺខ្ញុំមិនអាចសម្រេចពីអនាគតលោកទេសាគិតមើលទៅបាទធីបរិចាប់លោកបាននោះហេតុអីក៏គេចាំបាច់ត្រូវការមនុស្សរាប់ពាន់អ្នកធ្វើអីគេអាចចូលមកតាមផ្លូវសៀលគឺតាមប្រទេសចិនបានយ៉ាងស្រួលខ្ញុំគិតថាធីបរិគឺកំពុងតែរួមដៃជាមួយនឹងពួកបាបបោហើយចង់បំផ្លាញរាជបល្ល័ង្កអញ្ចឹងពួកយើងត្រូវការផ្លូវសៀលហើយខ្ញុំអាចខ្ចីសុំទាហានពីមិត្តរបស់ខ្ញុំបានលោកមេតបហួរហ្វៃកើព្រះបុត្រាពាក់កណ្ដាលនៃរ៉ូមែនអ៊ីនវ្រៃខ្ញុំដាក់បញ្ជាឲ្យលោកកាពីស៊ីនត្រូស៊ីននៃលីជីនជាកិត្តិយសរបស់ទូបង្គំណាអាក្រីប៉ាតាលោកគេចាំមិនដែរទៅប្រហែលជាពួកយើងត្រូវទៅវិញឆ្ងាយទៀតវាអាណាចក្ររ៉ូមែនមានគ្រប់រឿងខ្លាំងណាស់ដែលខ្ញុំតែងតែបង្រៀនដល់លោកណាផ្លូវដែលពួកយើងគ្រងទៅនោះវាប្រកាសជាមានគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំមិនបានបង្រៀនឲ្យលោកសម្លាប់ឪពុករបស់ខ្លួនឯងនោះទេនោះគឺជាវាសនាវាបានប្រែក្លាយក្តីសម័យរបស់យើងតាំងតែពីយើងនៅក្មេងម្ល៉េះយើងបានរួមចំណាយជាមួយនឹងឪពុករបស់យើងមុនពេលដែលដង្ហើមចុងក្រោយរបស់គាត់លោកមេតបលូស៊ីលោកមេតបលូស៊ីគ្នារបស់ពួកយើងមកដល់ទីនេះហើយលោកមេតបលោកមេតបអ
តាហួអានណែណាលូស៊ីលោកមេតបចាប់ទាំងរស់បាទទៀនមេតបលូស៊ីមកទៅបាញ់និយាយច្រើនធ្វើខុសសមាជិកគ្រួសារគេតែចាប់ខ្លួនត្រូវចង្រៃលែងខ្ញុំទៅចាប់ទៅហើយលើឡើងទៅជាមួយពួកយើងទៅឆាប់ទៅទៅកុំបង្ខំយើងឲ្យសោះទៅយកខ្មែងទៅអាខ្មែងខ្មែងឆាប់រត់ទៅឲ្យលឿនឡើងចុះទៅឲ្យលឿនអើអើខ្ញុំខ្លាចណាស់ចុះទៅចុះទៅឆាប់ទៅបានជួយពួកយើងខ្ញុំសុំស្គាល់ឈ្មោះអ្នកមុំមនជាប្រពន្ធហួអានអូមិនមែនជាការពុតទេក្រាបចាស់ណាស់គុកបានណាស់ខ្ញុំទៅចឹងឡៃចូលឆាប់ឡើងឆាប់នាំក្មេងៗទៅជាន់ទី2ទៅឆាប់ឡើងទៅជាន់ទី1ឲ្យលឿនឡើងទៅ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 អើខ្មែងៗចូលមកក្រោមមកអើលឡាំងអើលឡាំងអា
ារបស់ខ្ញុំអើយអូសភាររបស់ខ្ញុំឲ្យលឿនឡើងមកឲ្យលឿនឡើងមកឆាប់ឡើងទៅជួយគ្នាទៅជួយគ្នាអើយទៅលឿនឡើងទៅទៅឲ្យលឿនឡើងទៅឆាប់រត់ទៅឲ្យលឿនឡើងអត់ទេមើលខ្មែរបានល្អទៅតាមនេះឲ្យលឿនឡើងតាមពួកវាទៅឲ្យលឿនទៅឲ្យលឿនឡើងទៅទៅទៅឆាប់ទៅនាំក្មេងៗទៅមុនទៅមិនដាច់ទេស្ដាប់តាមគ្រូរបស់ពួកឯងណាអាសុនខ្ញុំមកជួយបងស្រីរបស់ខ្ញុំតែប៉ុណ្ណោះឲ្យឆាប់ឡើងសភារបស់ខ្ញុំសភារបស់ខ្ញុំអុយប្រយ័ត្នផងសើស៊ីអ្នកគ្រូអ្នកគ្រូឆាប់រត់ទៅរត់ទៅឯងសម្រាប់កន្លែងនេះហើយអ្នកតគ្នាឆាប់មកគ្នាមកឆាប់ទៅអាសុនរត់ទៅរត់ទៅសន្យាមកបងត្រូវមើលថែកូនពួកយើងឲ្យបានល្អនិងមើលថែខ្លួនរបស់បង
ាមិនងាយស្រួលសម្រាប់ពួកយើងទេពួកចាស់មិនអាចរស់នៅជាមួយគ្នាបានឡើយបានគុំតាមមកដល់ផ្ទះវិញរីករាយខ្លាំងណាស់ដែលបានជួបអញម្ដងទៀតនោះក្រុមគ្នានៅក្នុងអាណាចក្រនោះបងក្រុមទាំងបិតារបស់យើងអញប្រកាសជាមានការខ្វល់ខ្វាយពីអធិរាជម្នាក់ហើយអត់ទេទេហើយយើងក៏ថាអញលែងបានទទួលច្រើនជាងនេះហើយគិតពីលូស៊ីទៅបាយយើងមិនធ្វើការចាប់ខ្លួនឯងនោះទេមានរឿងតែមួយគត់តើឯងពិតជាស្មោះស្ម័គ្រជាមួយនឹងរាជបល្ល័ង្កពិតមែនអ្នកណាដែលអាចស្ដីបន្ទោសឯងបានក្រៅពីយើងទៅយើងចង់ថាអរគុណហើយដែលបាននាំកងទ័ពមកកាន់ទីនេះឲ្យយើងវិញនោះយើងបានរៀបចំអន្តៈគ្នារបស់មេទ័ពហួរហើយនឹងជន់ពោរួចទៅហើយយន្តពូបានឲ្យយើងពីឯកសារដែលរៀបចំឡើងដោយមេបញ្ជាការសិលមិនយូរទៀតនោះទេទៅហានរបស់ពួកយើងនៅមកផ្លាញ់ព្រំប្រទល់បានហើយបន្ទាប់មកចូលទៅផ្លូវសៀលកុំតិចអាណាចក្ររោមចោលទាំងអស់យើងបានកំណត់ជីវិតគេរួចទៅហើយគេនឹងខ្លាចទៅជាចោលហើយពេលត្រៀមបោះឆ្អឹងចោលនោះគេនឹងចាប់យកឆ្កែវាជារឿងដែលស្មានមកដល់នោះទេតើជាការពិតដែរទេលោកលេងឲ្យក្មេងទៅគេគ្មានអ្វីដែលអាចត្រូវបំផ្លាញលោកបានទេលោកលេងឲ្យគេទៅចាំយើងប្រាប់ឲ្យទៅចុះសត្រូវគឺពិតជាមិនអាចលើកលែងឲ្យបានទេសំបីតែបូនប្រុសរបស់ជើងក៏យើងមិនអាចលើកលែងឲ្យគេបានដែរខ្ញុំសូមវល់លោកលើកលែងឲ្យគេទៅគេមិនបានធ្វើអ្វីខុសនោះទេគេជាមនុស្សដែលត្រូវតែស្លាប់គេត្រូវតែស្លាប់គេត្រូវតែស្លាប់គេបានយកកលែងទាំងមូលនឹងចិត្តរបស់ហើយដើម្បីមកអង្វរយើងឯងមិនអាចធ្វើដាក់ប្រតិបត្តិបែបនេះទេ Falco យើងនឹងយកប្រតិបត្តិត្រឡប់ទៅផ្ទះវិញកុំខ្លាចអីប្រតិបត្តិអាណាស់ណាស់កុំខ្លាចកុំខ្លាចកុំខ្លាចវាមិនអីទេអ
នៅពេលដែលបងប្រុសយើងសគុតអដល់ពេលវេលារវាងឯងហើយនឹងខ្ញុំគ្មានអ្វីត្រូវតែតួងគ្នាទៀតទេយើងនឹងប្រាប់ឯងពីអាកបាំងមួយចុះរយៈពេលកន្លងមកនៅពេលដែលយើងធ្វើតាមចិត្តរបស់ជើងយើងបានឃើញអីត្រូវហើយវាគួរឲ្យបារម្ភខ្លាំងណាស់ពេលដែលគ្រប់ចាំងគឺមិនទាន់បញ្ចប់ទាំងស្រុងលោកមិនទប់ពួកយើងចាញ់ល្បិចយិញពោហើយសំទោសនិយាយមកលោកមិនទប់មានរឿងខ្លះបានកើតឡើងមុនពេលដែលលោកត្រឡប់មកវិញគឺការពិគ្រោះមិញនេះមេតបធីបិរិសដល់អស្ចាររបស់ពួកយើងបានមានគម្រោងកាន់កាប់ផ្លូវស៊ីលនេះហើយយើងធ្លាប់បានសួរគេរួចទៅហើយតែគេបានបដិសេធគ្រប់ផ្នែកទាំង36បានយល់ស្របគ្នារួចហើយហើយនេះជាឱកាសចុងក្រោយហើយពួកយើងត្រូវការសម្រាប់តែរឿងមួយគត់តើពួកគេចង់ឲ្យពួកយើងធ្វើស្អីពួកគេចង់ឲ្យយើងបដូរមេតបហួរទៅស្ពតជាឈួតណាហួរអាននេះមិនមែនជារឿងរបស់ពួកយើងទេហេតុអីក៏ពួកយើងតែពាក់ព័ន្ធដែរនោះមេតបហួរពួកយើងមិនបាច់មានលោកក៏បានដែរដោយសារតែលោកពួកយើងត្រូវបាត់បង់គ្រប់យ៉ាងពេលនេះពួករោមយើងត្រូវហើយពួកយើងជាសមាជិកតែមួយពួកយើងបានយកមេទាំងអស់នេះទៅផ្ទះរបស់ពួកយើងហើយហួរណាបើសិនជាលោកមិនព្រមទៅនោះពួកយើងនឹងត្រូវស្លាប់ដោយសារតែលោកហើយពួកយើងត្រូវតែមានជីវិតរស់នេះជាពេលដែលពួកយើងត្រូវមានឱកាសសម្រេចចិត្តដោយខ្លួនឯងហើយបងប្រកល់តែប្រកល់ខ្លួនទៅចំទៀតហួរអានមិនបាច់ធ្វើតាមពួកគេអញ្ចឹងទេមិនបាច់ធ្វើតាមចិត្តគេនោះទេពួកយើងចាក់ចាញ់ទៅពួកគេត្រូវការខ្ញុំប្រកល់ខ្លួនខ្ញុំគឺមិនអាចរត់បានទេខ្ញុំមិនទៅឡើយលោកមិនទៅទេអរគុណហើយដែលល្អជាមួយខ្ញុំនោះបើនាងចូលចិត្តខ្ញុំនាងត្រូវតែយល់ពីចិត្តខ្ញុំ
កាលពីខ្ញុំនៅក្មេងបងស្រីខ្ញុំហើយនឹងខ្ញុំបានព្យាយាមគេចពីសង្គ្រាមទៅតាមផ្លូវសៀលខ្ញុំត្រូវជួយនាងប៉ុន្តែខ្ញុំបានធ្វើឲ្យនាងស្លាប់ខ្ញុំបានសួរខ្លួនឯងថាហេតុអីក៏នាងត្រូវស្លាប់បែបនេះទៅវិញលោកមេតបហូបាននិយាយថាពួកយើងមិនអាចផ្លាស់ប្ដូរអតីតកាលបានទេប៉ុន្តែអនាគតពួកយើងគឺនៅក្នុងដៃរបស់ពួកយើងគេនិយាយថាគ្រប់គ្នាត្រូវតែពឹងទៅលើខ្លួនឯងតែពួកយើងគឺមិនអាចហាមឃាត់ជាមួយនឹងការឈឺចាប់បាននោះទេផ្លូវតែមួយគត់គឺទទួលយកអតីតកាលរបស់អ្នកចាស់តែបើអ្នកណាដែលធ្វើឲ្យខ្លួនឯងផ្លាស់ប្ដូរអនាគតនោះគឺជាវីរៈបរិសុទ្ធប្រកបដែរគេនិយាយថាវីរៈបរិសុទ្ធប្រកបគឺមិនស្លាប់នោះទេគ្រប់យ៉ាងគឺតែគាត់និយាយខ្ញុំទទួលយកទាំងអស់ខ្ញុំដាច់ខាតមិនឲ្យអ្នកណាឈរស្លាប់នៅចំពោះមុខខ្ញុំទេខ្ញុំនៅតែទទួលយកការតាំងចិត្តនេះខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលឲ្យខ្ញុំចេញមុខការពារទីក្រុងនេះតែគ្រប់គ្នាត្រូវចងចាំថាចំពោះរបស់មានតម្លៃនឹងប្រទេសជាតិមិនអាចដូចគ្នាបានទេរបស់មានតម្លៃមិនសំខាន់ទេការផ្ដល់សង្ឃឹមឲ្យក្មេងចំនួនក្រោយទើបជារឿងសំខាន់ជីវិតរបស់គេត្រូវតែបន្តទៅមុខមិនអាចចប់ត្រឹមនេះបានទេខ្ញុំមិនធ្វើឲ្យការធំធាត់របស់ពួកគេត្រូវបាត់បង់ទេបងប្អូនរបស់ពួកយើងនៅផ្លូវសៀលខ្ញុំបានធ្វើការតាំងចិត្តរួចរាល់នៅមិនចង់ឲ្យអ្នកទាំងអស់គ្នាទទួលយកនឹងការពុតជីវិតរបស់ខ្ញុំអាចទៅបានគឺត្រូវតែប្រកាន់ឆន្ទៈពុតប្រកបខ្ញុំស្លាប់គឺគ្មានអ្វីត្រូវស្ដាយក្រោយទេប៉ុន្តែខ្ញុំត្រូវមានសំណូមពរចុងក្រោយត្រូវតែសារឲ្យទង់ជាតិរបស់ពួកយើងមានជារៀងរហូតនេះគឺជាអ្វីដែលខ្ញុំចង់បានខ្ញុំចង់ឲ្យកូនរបស់ពួកយើងបន្តទៅមុខតទៅទៀតខ្ញុំចង់បានពីអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងទេខ្ញុំសន្យាថាខ្ញុំនឹងហ៊ានលះបង់ជីវិតដើម្បីការពារទឹកដីខ្ញុំមិនធ្វើជាមនុស្សកំសត់ចង់ខ្លាចជាបរិយាបរិយខ្ញុំមិនត្រូវការមាសប្រាក់ទាំងអស់នេះទៀតទេពួកយើងត្រូវតែការពារព្រំដែនហើយសម្លាប់គេឲ្យបាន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 ទីបរិយមានគ្នា 100,000 នាក់ទាំងអ្នកនៅខាងលើក្រៅខានមិត្តរបស់ខ្ញុំបានចូលទៅគៀកកន្លែងធ្វើហើយគេបាននិយាយថាការលួចលាក់ដាក់ថ្នាំបំពុលនៅកន្លែងហើយគឺមិនអាចធ្វើទៅបានស្រួលទេលូស៊ីโอ้โห
ហ៊ូអានហ៊ូអានយើងពិតជាមិនប្រកាន់នោះទេតែយើងនៅគិតថាឯងគឺជាអ្នកស្អប់យើងព្រោះយើងបានដាក់សម្ពាធទៅឲ្យបំរើពួកយើងដោយការពេញចិត្តភ្លាមទៅហើយបានឃើញកងតបហើយវារត់តែច្រានទៅច្រានទៅយើងតែងតែមករៀនឯងហើយប្រកាសជាបានចូលច្បាស់ហើយស្ដាប់ឲ្យច្បាស់ហួអានឯងព្រមធ្វើជាគ្នារបស់ពួកយើងយើងនឹងទុកជីវិតឲ្យឯងធ្វើយ៉ាងម៉េចយើងជឿបានទៅពាក្យសម្ដីនិយាយគឺតែងតែមិនមែនជាការពិតយើងហួអានគឺទៅការពារផ្លូវសៀលយើងតែម្នាក់គត់ដែលត្រូវខ្លាញ់ទៅជាមេនោះណែអាយចង់ធ្វើអីឆាំអត់ទេមកពេលនេះលោកបានធ្វើឲ្យចិនពោខ្លាញ់ទៅជាមេទៅហើយលោកបានប្រើគេឲ្យការពារព្រំដែនឲ្យលោកតើគេនឹងអាចខ្លាញ់ទៅជាមេបានទេឯងអាចនិយាយពីបញ្ហាទាំងអស់នេះជាមួយនឹងចិនពោបានលោកមេតបអ្នកទៀតយិនពងមកដល់ហើយតើមានគ្នាប្រមាណអ្នកមកជាមួយគេទៅមើលទៅប្រហែលជា 100,000 អ្នកឯណោះហើយចុះអាវុធមានគ្រប់បែបយ៉ាងទាំងអស់លោកមិត្តត្រារបស់ស្មាម៉ាជុងដូចជាមានរឿងមិនស្រួលហើយត្រៀមទៅអញជាគ្នារបស់គេអញមានឃើញសោដែរទេហាត្រូវហើយយកកំពុងរកសោហើយឆាប់ជិះចេញទៅចេញទៅកុំបារម្ភខ្ញុំនឹងជួយអ្នកទាំងអស់គ្នាឆាប់ឲ្យមានមកឲ្យមកពួកយើងមកហេតុអីក៏ក្បត់សន្យាបែបនេះហេតុអីក៏ក្បត់ពីសច្ចៈបែបនេះចូលទៅខ្ញុំយកសោបានហើយបើយកសោបានល្អហើយចាំឲ្យលឿនឡើងទៅអញ្ចឹងតែធ្វើយ៉ាងម៉េចទៀតដោះសោខ្ញុំមិនទៅលោកមេតបធីបេរីលោកមេតបជនពូខ្ញុំបានដឹងពីអ្វីដែលលោកកំពុងតែធ្វើហើយមិនយូរទេលោកនឹងឲ្យខ្ញុំខ្លាយទៅជាអ្នកគ្រប់គ្រងរបស់ស្ទែលវានឹងមានការផ្លាស់ប្ដូរឲ្យខ្ញុំខ្លាយទៅជាមេបញ្ជាការនៅស្ទែលនេះតើលោកបានស្គាល់ហួរអានច្បាស់លាស់មែនទេតើយល់ហើយទេអ្នកទាំងអស់គ្នាយល់ហើយទេទៅហេឈប់សិនប្រឹងទៅណែហ៊ូអានឲ្យសាមពួកយើងមក
ណាពួកគេមកហើយឲ្យឆាប់ឡើងទៅគ្រប់គ្នាប្រយ័ត្នផងចាត់ការទៅថយទៅវិញទៅថយទៅវិញទៅអលលងថយវិញអលលងសម្រាប់ពួកវាទៅបាញ់ទៅអាណាចិនអ្នកបាញ់ត្រៀមអាវុធទៅបានហើយលោកមេតបប្រាប់គ្រប់គ្នាច្បាំងទៅសម្លត់ពួកយើងគ្មានជំរឿអ្វីក្រៅពីច្បាំងនេះទេចាប់សម្លាប់គេទៅបន្តមកលោកនឹងខ្លាចទៅជាមេរបស់ពួកគេគ្រប់គ្រងកងទ័ពទាំងម៉ាជុងកូបានឡនណាលោកមេតបពេលនេះគុកត្រូវបានបំផ្លាញហើយហួអានបញ្ជូនមនុស្សទៅកាន់ទីនោះភ្លាមទៅជាលោកឯងបែណាហួអានហួអានគឺលោកលោកមិនមែនជាសមាជិករបស់រ៉ូមែនទេនេះមិនមែនជារឿងរបស់លោកទេវាជាភារកិច្ចរបស់ខ្ញុំស្ដាប់ខ្ញុំសិនទៅហួអានស្ដាប់ខ្ញុំសិន
ស្ដាប់ខ្ញុំសិនទៅស្ដាប់ខ្ញុំទីក្រុងត្រូវបានបំផ្លាញយើងមិនអាចជួយបានទេការភ័យខ្លាចការតក់ស្លុតអាម៉ាស់មុខគឺនៅពេលបំផ្លាញនៅក្នុងទីក្រុងដូច្នេះត្រូវតែជួសជុលជួយសង្គ្រោះទីក្រុងពួកយើងផងឯងជីវិតខ្ញុំជារៀងរហូតHuan! Tới thôi chỉ mấy bên chia cả tới. Có bật bọc xong. Bật cô lại lột hơi. Tới! Phụ kênh đừng xa bạc miền lột. Tới! Tới!Hua An! Bánh chung xong tập tiệt tờ.ពួកយើងនៅបានជួបគ្នាម្ដងទៀតគេមកហើយត្រៀមទៅកងទ័ពព្រួយចាប់ត្រឡប់ក្រោយទៅបានហើយចាប់ត្រឡប់ក្រោយទៅបំថ្មទំថ្មចាប់ដល់ទំថ្មទំថ្មទៅវាទៅឲ្យលឿនឡើងឲ្យលឿនឡើងចាប់ទំថ្មទៅYeah!
ទៅចេញពីទីនេះទៅកងទ័ពឆាប់ចេញទៅឲ្យលឿនឡើងឆាប់ទៅពួកវាមកហើយពួកវាមកហើយទៅខាងស្ដាំពាត់ឲ្យជូតដល់មកជាមកដល់មកច្បាស់ទៅពួកយើងគឺជាប្រជាជនរងចុះចាញ់ទៅរ៉ូមែនពិតប្រាកដមិនចុះចាញ់ទេចូលទៅរៀបក្បួនប្រាខាទៅដាក់ថ្មរបស់ទៅទទួលជាគ្រប់គ្នាលើកថ្មមកតាមខ្ញុំមកទៅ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 ឡើងទៅលើភ្នំទៅលោកមេតបនៅខាងនោះព្រះនឹងមិនជួយគេទេពួកយើងត្រូវតែច្បាំងបងប្អូនល្អយើងត្រូវស្លាប់ជាមួយគ្នាស្លាប់ទាំងអស់គ្នាស្លាប់ទាំងអស់គ្នាស្លាប់ទាំងអស់គ្នាអស់គ្នាសម្រុកចូលសម្រុកចូលHey!
ូនអញចាំទៅជួយហួរអានទៅញាក់ឡងញាក់ឡងចូលយើងត្រូវតែសម្លាប់ឲ្យអស់ទុំតែពួកវាទៅឲ្យលឿនមកផងចុះទៅឆាប់ចុះទៅទៅទៅនេះកំពុងធ្វើឯងនៅទីនេះឆាប់ទៅទៅឲ្យលឿនឡើងទៅខ្ញុំចង់ស្លាប់ជាមួយលោករកចូលលោកមេតុមHAHAHA
អាសុនគឺពូបាទីនឆាប់ឲ្យទាហានឈប់ភ្លាមទៅធើបារីការសម្លាប់គឺមិនអាចបន្តនៅលើក្រាស៊ូនឹងពលផ្លាញបានទៀតទេលោកត្រូវតែបញ្ឈប់ឥឡូវនេះភ្លាមនេះគឺជាការច្បាំងរបស់ពួកយើងជាការសម្លាប់ជនក្បត់ខាន់ស៊ូគ្រីសូហើយនឹងខ្ញុំបានសហការសម្រាប់ចិត្តហើយមានសន្តិភាពហើយបងប្រុសរបស់លោកក៏យល់ព្រមឪពុករបស់លោកបានដឹងពីគម្រោងការរបស់លោកហើយខ្ញុំបានទទួលការយល់ព្រមពីឪពុករបស់លោកនិងបងប្រុសរបស់លោកតើលោកគិតយ៉ាងម៉េចទៅដល់ទីបញ្ចប់នៃជីវិតរបស់លោកហើយវាមិនតន់យឺតពេកសម្រាប់ការត្រឡប់ក្រោយនោះទេឲ្យដើរលោកមកខ្ញុំមកយើងនៅតាមបន្ទោធ្វើជាវិរៈមករហូតដល់ទីបញ្ចប់បានយើងព្រមទទួលអ្នកដែលខ្លាំងចូលមកនៅក្នុងល្បែងនេះយើងបានធ្វើឲ្យឯងមានកំហុសហើយនៅក្នុងល្បែងនេះខ្ញុំបានធ្វើឲ្យឯងមានកំហុសហើយអត់ទេមើលតើឯងជាមនុស្សលោភលន់ណាហើយដៃក៏ឯងប្រញាប់បញ្ចប់រឿងរបស់ឯងខ្លាំងយ៉ាងនេះមិនមែនសម្រាប់យើងទេគឺសម្រាប់មិត្តរបស់យើង Lucis ឯងពិតជាមិត្តល្អល្អមែនតែនេះគឺជាបញ្ហារបស់ទីក្រុងរ៉ូមទេលោកគឺជាមនុស្សដ៏ល្អសម្រាប់ពួកយើងទាំងអស់គ្នាតែនេះមិនមែនជារ៉ូមែនម៉ាស្ទ័រទេ
លោកគ្មានផ្លូវឈ្នះពួកយើងឡើយលោកមេតបលូស៊ីបានប្រាប់ពួកយើងឲ្យស្ដាប់បង្គាប់គេនេះគេជាអ្នកគ្រប់គ្រងរបស់ពួកយើងហើយចាប់ផ្ដើមដោះស្រាយរឿងនេះទៅគឺឯងហើយនឹងយើងល្អហើយពួកយើងក៏ត្រៀមក្រាមឈូសម្រាប់លោកអញបានប្រាប់វាអញគឺជិតស្លាប់ហើយយើងប្រាប់ហើយត្រូវសម្លាប់មនុស្សដែលប្រឆាំងនឹងយើងការបង្ហាញចប់
កុំបារម្ភអីយើងនឹងបញ្ជូនឯងទៅជាមួយគេហួអូនអំណាចបានរលីហើយព្រមប្រទល់ពួកយើងត្រូវតែខុសគ្នាវិរៈបរោះពិតប្រកបត្រូវតែតស៊ូរហូតដល់ទីបញ្ចប់Lord, it's glory.